ស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តគឺប៉ែពាន់ទៅនឹងកញ្ញាថាថេថេដែលជាអតីតបវរកញ្ញានៅក្នុងកម្មវិធី Miss Grand Myanmar ឆ្នាំ2013ថ្មីនេះបានបង្កឲ្យសាធារណជនចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែនាងសុកចិត្តកាន់កំភ្លើងចូលរួមក្នុងចលនាប្រឆាំងរបបយោធានេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន South China Morning Post នៅថ្ងៃទី13ខែឧសភាឆ្នាំ2021នាងថាថេថេដែលជាអតីតបវរកញ្ញានៅក្នុងកម្មវិធី Miss Grand Myanmar ឆ្នាំ2013ថ្មីនេះបានបង្កឲ្យសាធារណជនចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែនាងសុកចិត្តកាន់កំភ្លើងចូលរួមក្នុងចលនាប្រឆាំងនឹងរបបយោធានេះបើតាមការចេញផ្សាយដោយសារព័ត៌មាន South China Morning Post នៅរសៀលថ្ងៃប្រហ័សទី13ខែឧសភាឆ្នាំ2021ប្រទេស Myanmar រហូតមកទល់នឹងបច្ចុប្បន្ននេះបានធ្លាក់ក្នុងសភាពវឹកវរដែលមិនទាន់ឃើញមានសញ្ញាណាមួយប្រសើរឡើងវិញឡើយចាប់តាំងពីរបបយោធាដឹកនាំដោយលោកមីនអុងឡេងឡើងកាន់អំណាចនៅថ្ងៃទី1ខែកុម្ភៈមកងាកទៅខាងផ្នែកសិល្បៈវិញគឺពិធីករតារាចម្រៀងនិងតារាសម្ដែងជាបន្តបន្ទាប់ក៏បានចេញមុខប្រឆាំងរបបយោធាមីយ៉ាន់ម៉ាផងដែរហើយក្រោយមកក៏ត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនជាបន្តបន្ទាប់ផងដែរចាស់ដែងនាងថេតថាថាដែលធ្លាប់តំណាងឲ្យប្រទេសមីយ៉ាន់ម៉ាចូលរួមប្រកួតនៅក្នុងកម្មវិធី Miss GrandInternational នៅប្រទេសថៃក្នុងឆ្នាំ2013វិញបាននឹងកំពុងធ្វើឲ្យមហាជនចាប់រំយ៉ាងខ្លាំងតាមរយៈរូបភាពនាងកាន់កំភ្លើងដើម្បីបង្ហាញពីជំហរប្រឆាំងរបបយោធាអមដោយសារបំផុសទឹកចិត្តនៅលើបណ្ដាញសង្គមគួរជម្រាបផងដែរថាគិតត្រឹមថ្ងៃអង្គារទី12ខែឧសភាឆ្នាំ2021គឺមានរយៈពេល100ថ្ងៃហើយដែលរបបយោធាបានធ្វើរដ្ឋប្រហារទម្លាក់លោកស្រីអងសានសូជីចេញពីអំណាចគណៈការប្រើអំពើហិង្សាពីសំណាក់របបយោធាទៅលើក្រុមបាតុករទាមទារលទ្ធិប្រជាធិបតេយ្យនៅតែបន្តកើតមានឡើង